ចឹងណាធានាថាស្ងាត់ហ្មងនាទីហើយកម្ដៅហ្នឹង180 20នាទីហើយតែជ្រូកដល់ឆ្ងុយឆ្ងាញ់នឹងចេញមកឆ្នាំងនេះគឺប្រើអាំងសាច់សាច់ជ្រូកឬក៏សាច់មាន់ដែលមិនបាច់ប្រើខ្លាញ់ទេ ជំនីជ្រូកនេះឆ្អិនហើយបើយើងមិនបាច់ប្រើខ្លាញ់ទេឆ្ងាញ់